គ្រប់ជំរាបសួរបងប្អូនប្រិយមិត្តតាមបណ្ដាញសង្គម YouTube ជាទីស្នេហាបងប្អូនណាថ្ងៃនេះថ្ងៃ18ខែមីនាឆ្នាំ2025បងប្អូនខ្ញុំបាទសូមថតវីដេអូទាក់ទងទៅនឹងការលក់ក្របីចំនួន9ក្បាលបងប្អូនណាក្របីចំនួន9ក្បាលគឺខ្ញុំទើបទៅទិញបានទេបងប្អូនខ្ញុំទើបទៅទិញបាននៅជាផ្ទះខ្ញុំទេបងប្អូនណាបើខ្ញុំបាទសូមពណ៌នាទាក់ទងនឹង ភិនពាក្យក្បីនឹងតម្លៃនីមួយៗបងប្អូនជ្រាបជាព័ត៌មានតែតែម្ដងបងប្អូនណាសម្រាប់ក្បីទី1គឺជាក្បីងាក់លឿងបងប្អូនក្បីងាក់លឿងកម្ពស់កម្ពវិញប្រហែលជា1ម៉ែត្រ17បងប្អូនប្រហែលជា1ម៉ែត្រ17កម្រិតធាត់វាគឺធាត់លឹបតែម្ដងបងប្អូនណាហើយសម្រាប់ក្បីនេះគឺខ្ញុំដាក់តម្លៃលក់មួយលាន750,000បងប្អូនមួយលាន750,000បងប្អូនណាកម្រិតធាត់វាគឺធាត់លឹបតែម្ដងហើយក្បីទី2នេះគឺជាប្រភេទក្បីមេកមុំធាត់លឹបដែរបងប្អូនណាគឺជាប្រភេទក្បីមេកមុំធាត់លឹបលាបដែរកម្ពស់កម្ពវាគឺប្រហែលជា1ម៉ែត្រ20បងប្អូនប្រហែលជា1ម៉ែត្រ20បងប្អូនណាធាត់លឹបលាបតែម្ដងមេកមុំហើយសម្រាប់មេកមុំនេះគឺខ្ញុំលក់ក្នុងតម្លៃ1លាន750,000គ្រឿងបងប្អូន1លាន750,000គ្រឿងបងប្អូនណាហើយក្បីបន្ទាប់គឺក្បីទី3បងប្អូននេះគឺលឺដែរតែលឺរឿងធំជាងក្បីទី1ទី2កម្រិតធាត់វាគឺលឹបដែរបងប្អូនណាគឺលឹបលាបដែរកម្ពស់របស់វាប្រហែលជា1ម៉ែត្រ23បងប្អូនប្រហែលជា1ម៉ែត្រ23ហើយក្បីលឿននេះគឺខ្ញុំបាទលក់តម្លៃ2លាន1សែនបងប្អូន2លាន1សែនបងប្អូនណាក្បីទី3ហើយក្បីទី4នេះគឺជាប្រភេទក្បីស្ទាវបងប្អូនណាក្បីស្ទាវហើយក៏តែវាលក្ខណៈថាវាមិនសូវជាធំជាប្រភេទក្បីលក្ខណៈថាក្បីកដាលក្បីបងប្អូនណាវាមិនគ្រោងពេកហើយក៏វាក៏មិនកដាលពេកដែរហេកម្ពស់វាប្រហែលជា1ម៉ែត្រ22បងប្អូនប្រហែលជា1ម៉ែត្រ22ហេហើយអាស្ទាវនេះគឺខ្ញុំលក់តម្លៃ2លាន2សែន5ម៉ឺនបងប្អូនហេហេនេះបងប្អូនណា2លាន2សែន5ម៉ឺនហើយក្របីបន្តទៅនេះគឺជាភេទមេកូនបងប្អូននេះគឺជាប្រគឺជាភេទមេកូនបាទគឺកូនវាតូចទេបងណាកូនវាតូចទេតែកើតបានរៀងចាស់ខែដែរកូនតូចទេកើតបានរៀងចាស់ខែដែរមេវាក្មេងគឺទឹមកូនមួយមើលណាកុំមេវាកម្ពស់ប្រហែលជា1ម៉ែត្រ23មុនប្រហែលជា1ម៉ែត្រ23នេះមេកូនបងនេះនេះមេរបស់វាហើយមេកូននេះគឺខ្ញុំលក់ជូនបងប្អូនតម្លៃត្រឹមតែ2លាន5សែនហ្នឹងបង2លាន5សែនបងប្អូនមានចំណាប់អារម្មណ៍ចរចាចង់ទិញសាកសួរព័ត៌មានគឺបងប្អូនអាចសាកសួរបានបងណាគឺខ្ញុំរីករាយផ្ដល់ព័ត៌មានជូនបងប្អូនហេហើយនេះក្បីបន្ទាប់ទៀតបងណាក្បីបន្ទាប់គឺគឺកូនឈ្មោលតូចបងនេះហេកូនឈ្មោលតូចនេះកម្ពស់របស់វាប្រហែលជា1ម៉ែត្រ10មុនប្រហែលជា1ម៉ែត្រ10ក្រោមតិចតួចចុះហេកម្រិតធាត់វាគឺល្មមមធ្យមណាបើធាត់វាមធ្យមហើយក្បីងាក់ទូចនេះគឺខ្ញុំលក់ក្នុងតម្លៃ1លាន1សែនបងប្អូនតម្លៃ1លាន1សែនបងណាហើយក្បីបន្ទាប់នេះគឺគឺងាក់មេដែរបងប្អូននេះគឺងាក់មេដែរកម្រិតធាត់វាគឺធាត់លឹបដែរហេហេហេគឺធាត់លឹបដែរបងប្អូនណាលើបងប្អូនមើលច្បាស់នេះគឺធាត់លឹបដែរកម្ពស់វាប្រហែលជា1ម៉ែត្រ12 13បងប្អូនហើយងាក់មេនេះគឺខ្ញុំលក់ក្នុងតម្លៃ1លាន3សែន50000ហើយក្បីចុងក្រោយដែលខ្ញុំត្រូវបាត់ខ្ញុំបាទត្រូវពណ៌នាជូនបងគឺឈ្មោលបងនេះគឺឈ្មោះស្ទាវដែរហេឈ្មោះស្ទាវដែរបងនេះឈ្មោះស្ទាវដែរកម្ពស់របស់វាប្រហែលជា1ម៉ែត្រ16បងម៉ែត្រ16ប្រហែលជា1ម៉ែត្រ16កម្រិតធាត់វាគឺធាត់គួរសមនេះគឺជាក្បីចុងក្រៅមើលណាហើយក្បីនេះគឺខ្ញុំលក់ក្នុងតម្លៃ1លាន8សែន5ម៉ឺនបង1លាន8សែន5ម៉ឺនបងប្អូនមានចំណាប់អារម្មណ៍គឺបងប្អូនអាចសាកសួរតាមរយៈលេខទូរស័ព្ទពីរខ្សែបងណាលេខទូរស័ព្ទរបស់ខ្ញុំបានគឺមាន097 81 13 487 076 210 3579ទីតាំងក្បីគឺស្ថិតក្នុងខេត្តស្វាយរៀងស្រុកស្វាយទៀបបងប្អូនណាបងប្អូនអាចសាកសួរទាក់ទងទៅនឹងការទិញសួរព័ត៌មានអីគឺខ្ញុំរីករាយផ្ដល់ជូនសម្រាប់វីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនណាអរគុណច្រើនបងប្អូនជម្រាបលាជួបខ្ញុំបាទនៅវីដេអូក្រោយ។